បាទជំរាបសួរបងបងទាំងអស់គ្នាបាទក្នុងវីដេអូនេះចង់ប្រហែលមើលបងបងទាំងអស់គ្នាពីការរៀបឈុតរបស់ខ្ញុំដែលបងប្រុសគាត់បានកំងបាទសម្រាប់កខ្សែកនេះផងដែរគឺសាងចេញពីប្រភេទថ្មកំនរព្រះវិហារបងបងណាហ្នឹងហើយ8លីបាទ8លីយើងរៀបទៅតាមដែលគាត់ចង់បានហើយគាត់ចង់ពាក់ស្រួលហើយកដាលនេះគឺប្រអងផ្សាញ់មីបលាំងពេជ្រសាងពីថ្មត្បូងកែវចលិនបាទមកដល់មកអង្គនេះគឺធំណាស់បាទ ធំបាទធំក្រាស់ល្អការគាត់កំងហ្នឹងគឺតំបងទៅទៅរស់បានតំបងគឺបានធំជាងគេបាទរបស់គាត់បាទហើយសម្រាប់ អងនេះផងដែរគឺសាងជីងពីចៃអំបិលព្រះផៃសយៈកុរុដែលបានស្រោបបានបង្ហាញបងបងនោះឥឡូវបានយកមករៀបជាឈុតជូនគាត់ឲ្យហើយហើយសម្រាប់មួយចំភៀងតិចនេះគឺព្រះអង្គប្រក់នេះបាទព្រះអង្គប្រក់នេះសាងពីចៃអំបិលដែរបាទយើងយករចនាបតបុរាណមករួមចូលក្នុងអញ្ចឹងបាទអញ្ចឹងសម្រាប់បងបងដែលស្រឡាញ់ចង់បានរៀបជាឈុតក៏អាចកម្មង់បានទាំងកម្មថ្មទាំងថ្មកែវចល័ន្តហើយនេះគឺសងកម្មគឺឆ្នៃជាខ្សែដៃជូនគាត់បាទឆ្នៃជាខ្សែដៃជូនគាត់ចុះអរគុណច្រើនមែនទែន អឺចង់រៀបពិឈុតដូចគាន់អញ្ចឹងក៏អាចបងអូនអាចធ្វើជូនបានដែរបាទហើយសម្រាប់អឺអឺស ਾਇ កងកម្មនេះផងដែរគឺ8លីយើងពាក់មកស្អាតមែនទែនចង់ពាក់ជាមួយកែវអាវរបស់បានចង់ពាក់ក្នុងអាវក៏ស្អាតបាទនឹងហើយហើយសម្រាប់ថ្មគឺធនធានជូនដបងថ្មធម្មជាតិរបស់ខ្មែរយើងពិតពិតជូនបងបងតែម្ដងអត់មានយកពីណាទេគឺខាងខេត្តប្រែវិហារបាទចាអរគុណច្រើនសម្រាប់ការគមត្រូលរបស់បងបងមកកានពេករបស់បងអូនហើយជូនបងបងប្រុសយកទៅមានលីបមានចៃមានសំនាងក្នុងឱកាស ចានថ្មីនេះជប់តែសេរីមង្គលបាទទាំងទាំងខ្លួនឯងព្រមទាំងក្រុមគ្រូសាស្ត្រផងដែរបាទអរគុណច្រើនបាទនឹងហ្នឹងឯង